អ្នកញាគិតមេងនិងអ្នកញាហ៊ុនឡាចូលរួមកិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពនិងកំណត់ទិសដៅការងារជាមួយក្រុមប្រឹក្សាភិបាលសិក្សាទីផ្សារនិងផ្សព្វផ្សាយទេសចរកម្ពុជាសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបលបឿនលឿនទៅកាន់កោះរុងសនិបនិងកោះស្ដេចអ្នកញាគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងអ្នកញាហ៊ុនឡាអគ្គលេខាធិការសមាគមអង្គញាកម្ពុជាព្រមទាំងថ្នាក់ដឹកនាំសមាជិករដ្ឋាភិបាលព្រមទាំងអ្នកញាអង្គញាជាច្រើនរូបទៀតបានអញ្ជើញចូលរួមកិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពនិងកំណត់ទិសដៅការងារជាមួយក្រុមប្រឹក្សាភិបាលសិក្សាទីផ្សារនិងផ្សព្វផ្សាយទេសចរកម្ពុជាក្រមអធិបតីភាពសម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៅវិមានសន្តិភាពនាប្រាប់ថ្ងៃទី10ខែកក្កដាឆ្នាំ2024គូរំលឹកថាកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2024សម្តេចអធិបតីហ៊ុនម៉ាណែតបញ្ជាក់អនុក្រឹត្យកែសម្រួលការរៀបចំនិងការប្រព្រឹត្តទៅរបស់ក្រុមប្រឹក្សាភិបាលសិក្សាទីផ្សារនិងផ្សព្វផ្សាយទេសចរកម្ពុជាហៅកាត់ថា COPPO លោកបដិថ្ងៃទី27ខែមិថុនាសម្តេចអធិបតីក៏បានចេញសេចក្តីសម្រេចកំណត់សមាជិក COPPO ដែលមានលោកសុកសុកេនអរ៉ុបបន្ត្រីក្រសួងទេសចរជាប្រធានដែលមានសមាជិកពីផ្នែកសាធារណៈចំនួន8រូបនិងតំណាងមកពីផ្នែកឯកជនចំនួន7រូបរួមមានទាំងអ្នកញាគិតមេងនិងលោកអ្នកញាលីយងផាត់ផងដែរសូមជម្រាបជូនថាកោភភមានទូនាទីភារកិច្ចដូចជាទី1សិក្សាស្រាវជ្រាវវិភាគស៊ីជម្រៅនិងគ្រប់ជ្រុងជ្រោយពីទីផ្សារទេសចរទី2ផ្សព្វផ្សាយវិស័យទេសចរកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិទី3សម្របសម្រួលជំរុញការផ្សព្វផ្សាយទាក់ទងទៅនឹងវិស័យទេសចរដែលធ្វើឡើងដោយផ្នែកសាធារណៈនិងផ្នែកឯកជនព្រមទាំងភារកិច្ចមួយចំនួនទៀត